រៀបចំធ្វើកំពង់ផែទេសចរនិងត្រៀមពង្រីកឆ្នេរកំសាន្តពីកន្លែងបន្ថែមទៀតរដ្ឋមន្ត្រីក្រសួងសាធារណការព្រមមានចាត់វិធានការលើក្រុមហ៊ុនសាងសង់ផ្លូវជាតិលេខ 2 និងលេខ 22 គម្រោងកំពង់ផែទឹកជ្រៅដ៏ធំសម្បើមមួយទៀតនៅខេត្តកំពតសម្រាប់ការសាងសង់ជាបណ្ដាហើយក្រុមហ៊ុនចិនស្នើគម្រោងវិនិយោគសាងសង់ស្ថានីយ៍ចំណតយានយន្តតម្លៃ$160 លានរដ្ឋាភិបាលសម្រាប់ដោះដូរផ្ទៃបឹងតមុកទំហំ30 ហិកតាជាមួយនឹងទីតាំងដី3កន្លែងផ្សេងទៀត 7-Eleven នឹងមានវត្តមាននៅកម្ពុជាឆាប់ៗនេះសហការឧបត្ថម្ភដោយ K-Rock ក្បឿងខ្មែរស្រកាលេង Polygon ទៅយកអ៊ុត PPR សម្រាប់ទឹកក្តៅនិងទឹកត្រជាក់ ISI Palm ជាប់ធន់ជានិរន្តរ៍អភិបាលខេត្តកែបកំពុងរៀបចំសាងសង់កំពង់ផែទេសចរកោះទុនសាយនិងពង្រីកឆ្នេរកំសាន្តពីកន្លែងបន្ថែមទៀតជាឆ្នេរខ្សាច់កំសាន្តជាសាធារណៈនិងឆ្នេរកំសាន្តធម្មជាតិនៅអង្គរដើម្បីទទួលភ្ញៀវទេសចរអន្តរជាតិនេះបើយោងតាមការចុះផ្សាយជាផ្លូវការរបស់ក្រសួងទេសចរកាលពីថ្ងៃទី5 ខែឧសភាឆ្នាំ 2020 នេះចំពោះគម្រោងពង្រីកឆ្នេរពីកន្លែងនោះរួមមានទី1ឆ្នេរខ្សាច់កំសាន្តជាសាធារណៈដែលមានប្រវែងប្រហែលជា3គីឡូម៉ែត្រចាប់ពីស្ថានីយ៍ចម្រោះទឹកកខ្វក់រហូតដល់ព្រៃកោងកាងទី2គឺគម្រោងពង្រីកឆ្នេរខ្សាច់អង្កោស្ថិតក្នុងឃុំអង្កោស្រុកដំណាក់ចង្អែលប្រវែង3គីឡូកន្លះឲ្យមានលក្ខណៈធម្មជាតិនេះបើយោងតាមលោកកែនសថាអភិបាលខេត្តកែបថ្លែងក្នុងសន្និសីទសារព័ត៌មាននៅទីស្តីការគណៈរដ្ឋមន្ត្រីស្តីពីវឌ្ឍនភាពនិងទិសដៅការងាររបស់រដ្ឋបាលខេត្តកែបកាលពីថ្ងៃទី5 ខែឧសភាឆ្នាំ 2020 នេះលោកបានបន្ថែមថាក្រៅអំពីគម្រោងពង្រីកឆ្នេរខ្សាច់ខាងលើក្រសួងទេសចរក៏មានគម្រោងបង្កើតកំពង់ផែទេសចរខ្នាតតូចមួយថ្មីនៅលើកោះទុនសាយផ្ទាល់តែម្ដងមិនតែប៉ុណ្ណោះក្រសួងទេសចរក៏មានផែនការរៀបចំឲ្យមានកន្ត្រកខ្សែរ៉កសម្រាប់ឲ្យភ្ញៀវទេសចរជិះលេងកម្សាន្តពីគោលដៅទេសចរមួយទៅគោលដៅមួយទៀតជុំវិញតំបន់ទេសចរធម្មជាតិទាំងនេះផងដែរដោយសារគម្រោងអភិវឌ្ឍតំបន់ឆ្នេរទាំងនេះស្ថិតក្នុងដំណាក់កាលកំពុងសិក្សាដូច្នេះគេនៅពុំទាន់អាចប៉ាន់ស្មានតម្លៃគម្រោងបានច្បាស់នៅឡើយគម្រោងកំពង់ផែថ្មីនៅកោះទុនសាយនិងពង្រីកឆ្នេរបន្ថែមនេះត្រូវបានដាក់បញ្ចូលក្នុងផែនការមេអភិវឌ្ឍទេសចរខេត្តកែបដែលផែនការមេនេះនឹងត្រូវយកមកអនុវត្តចាប់ពីឆ្នាំ 2021 ដល់ឆ្នាំ 2035 តទៅក្រសួងសាធារណការនឹងដឹកជញ្ជូនចេញលិខិតព្រមមានក្រុមហ៊ុន Hanshin របស់កូរ៉េដែលទទួលសាងសង់ផ្លូវជាតិលេខ 2 និងលេខ 22 ដោយសារក្រសួងរកឃើញមានភាពអសកម្មមួយចំនួនដូចជាភាពយឺតយ៉ាវនៃការសាងសង់គ្មានគ្រឿងចក្រគ្រប់គ្រាន់និងកង្វះលក្ខណៈបច្ចេកទេសរបស់ក្រុមហ៊ុនក្នុងការអនុវត្តការងារសេចក្តីព្រមាននេះត្រូវបានធ្វើឡើងដោយឯកឧត្តមសុនចន្ទថលទេសរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនក្នុងអំឡុងពេលចុះពិនិត្យវឌ្ឍនភាពការងារសាងសង់ផ្លូវជាតិលេខ 11 កាលពីថ្ងៃទី4 ខែឧសភាឆ្នាំ 2020ការព្រមាននេះធ្វើឡើងបន្ទាប់ពីឯកឧត្តមរួមនឹងរដ្ឋលេខាធិការទទួលបន្ទុកបច្ចេកទេសផ្លូវថ្នល់អគ្គនាយកនៃអគ្គនាយកដ្ឋានបច្ចេកទេសនិងអ្នកថតរូបម្នាក់បានចុះទៅពិនិត្យមើលការដ្ឋានសាងសង់ផ្លូវជាតិលេខ 2 និងលេខ 22 ដោយមិនជូនដំណឹងជាមុនកាលពី2 អាទិត្យមុនដោយពិនិត្យមើលនៅភាពអសកម្មមួយចំនួនដែលក្រសួងត្រូវតែសរសេរលិខិតព្រមានទៅក្រុមហ៊ុនជាផ្លូវការនិងចម្លងជូនស្ថានទូតកូរ៉េនិងមូលនិធិសហប្រតិបត្តិការអភិវឌ្ឍសេដ្ឋកិច្ច EDCF របស់កូរ៉េសូមបញ្ជាក់ថាកន្លងមកឯកឧត្តមទេសរដ្ឋមន្ត្រីធ្លាប់បានចាត់វិធានការស្រដៀងនេះប៉ុន្មានដងរួចមកហើយទៅលើគម្រោងមួយចំនួនដូចជាការចាត់វិធានការក្រុមហ៊ុនសង់ផ្លូវពីស្គុនទៅសៀមរាបឲ្យចាក់កៅស៊ូ3 សង់ទីម៉ែត្រឡើងវិញនិងការចាត់វិធានការដកអ្នកបច្ចេកទេសបរទេស8 នាក់ចេញពីគម្រោងផ្លូវកំពតទៅវារិញដោយសារមិនគោរពស្តង់ដារបច្ចេកទេសជាដើមគម្រោងសាងសង់កំពង់ផែទឹកជ្រៅដ៏ធំសម្បើមមួយនៅខេត្តកំពតបានសម្រេចសមិទ្ធផលជាបណ្ដាហើយដូចជាកន្លែងចូលចតនិងផ្លូវចូលទៅកាន់កំពង់ផែជាដើមនេះបើយោងទៅតាមប្រសាសន៍របស់លោកសុយស៊ីណុលប្រធានមន្ត្រីទេសចរខេត្តកំពតថ្លែងក្នុងសន្និសីទសារព័ត៌មានស្ដីពីវឌ្ឍនភាពនិងទិសដៅការងារបន្តរបស់រដ្ឋបាលខេត្តកំពតនៅថ្ងៃទី8 ខែឧសភាឆ្នាំ 2020 នេះការកសាងកំពង់ផែទឹកជ្រៅនេះគឺជាហេដ្ឋារចនាសម្ព័ន្ធយុទ្ធសាស្ត្រដ៏សំខាន់មួយមានគោលដៅតភ្ជាប់ការដឹកជញ្ជូនតាមរបៀងមាត់សមុទ្រក្នុងតំបន់គឺតភ្ជាប់ពីតំបន់ហាទៀងនៃប្រទេសវៀតណាមទៅខេត្តត្រាតរបស់ព្រះរាជាណាចក្រថៃដោយឆ្លងកាត់ខេត្តកំពតខេត្តព្រះសីហនុនិងខេត្តកោះកុងតាមផ្លូវជាតិលេខ 48 គម្រោងកំពង់ផែទឹកជ្រៅនេះគឺជាការបណ្ដាក់ទុនរួមរវាងក្រុមហ៊ុនចិន Guangxi Peipu Gulf International Port Group Co Ltd និងក្រុមហ៊ុនទ្រីភិបGroup របស់ឯកឧត្តមអុកញ៉ាបណ្ឌិតទ្រីភិបនិងមានសមត្ថភាពឲ្យនាវាសមុទ្រធុនធំផ្ទុកទំនិញចាប់ពី 10,000 តោនដល់ 30,000 តោនអាចចូលចតផ្ទេរនិងផ្ទុកទំនិញបានគួរកត់សម្គាល់ថាកំពង់ផែទឹកជ្រៅថ្មីនេះគឺជាគម្រោងកំពង់ផែធំមួយក្នុងចំណោមគម្រោងកំពង់ផែធំទាំង3នៅខេត្តកែបនិងខេត្តកំពតបន្ថែមលើកំពង់ផែចំនួន2ផ្សេងទៀតគឺកំពង់ផែទេសចរអន្តរជាតិកែបនិងគម្រោងកំពង់ផែកោះទុនសាយដែលរដ្ឋាភិបាលទើបនឹងប្រកាសគម្រោងថ្មីនេះ
ក្រុមហ៊ុន China Good Cars Holding Ltd ស្នើគម្រោងវិនិយោគសាងសង់ស្ថានីយ៍ចំណតយានយន្តធុនធំនិងទំនើបមួយនៅជាយរាជធានីភ្នំពេញក្នុងទំហំទឹកប្រាក់វិនិយោគប្រមាណ$160 លានដើម្បីចូលរួមចំណែកកាត់បន្ថយការកកស្ទះចរាចរណ៍នៅក្នុងរាជធានីភ្នំពេញសំណើនេះត្រូវបានធ្វើឡើងក្នុងជំនួបរវាងតំណាងក្រុមហ៊ុននិងឯកឧត្តមសុនចន្ទថុលទេសរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូននៅទីស្តីការក្រសួងកាលពីថ្ងៃទី5ខែឧសភាឆ្នាំ2020នេះបើយោងតាមគេហទំព័រ Facebook ផ្លូវការរបស់ក្រសួងក្នុងជំនួបនោះភាគីក្រុមហ៊ុនចិនបានបង្ហាញគោលបំណងធំៗពីរនៃសំណើគម្រោងវិនិយោគរបស់ខ្លួនដែលក្រុងនឹងអនុវត្តជា2ដំណាក់កាលជាជំហានដំបូងក្រុមហ៊ុននឹងវិនិយោគសាងសង់ស្ថានីយ៍ចំណតយានយន្តធុនធំនៅជារាជធានីភ្នំពេញជាមុនសិនដើម្បីរំដោះបញ្ហាកកស្ទះចរាចរណ៍នៅតំបន់កណ្ដាលរាជធានីជំហានបន្ទាប់ក្រុមហ៊ុននឹងវិនិយោគលើគម្រោងសេវារថយន្តក្រុងសាធារណៈលើបណ្ដាញផ្លូវជាតិដើម្បីតភ្ជាប់តំបន់កណ្ដាលក្រុងទៅតំបន់ក្រៅក្រុងនិងទៅបណ្ដាខេត្តនានាដែលស្ថិតនៅជុំវិញរាជធានីភ្នំពេញឆ្លើយតបចំពោះសំណើវិនិយោគនេះឯកឧត្តមទេសរដ្ឋមន្ត្រីបានសម្ដែងការស្វាគមន៍វត្តមានក្រុមហ៊ុន China Good Cars Holding និងគាំទ្រគម្រោងនេះដោយជួយសម្រួលឲ្យសហការជាមួយអគ្គនាយកដ្ឋានដឹកជញ្ជូនដើម្បីសិក្សាលើលក្ខណៈបច្ចេកទេសគម្រោងឲ្យបានល្អិតល្អន់ជាមុនលើពីនេះឯកឧត្តមទេសរដ្ឋមន្ត្រីក៏បានផ្ដល់អនុសាសន៍ឲ្យក្រុមហ៊ុនដាក់ពាក្យស្នើសុំវិនិយោគទៅក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាជាមុនសិនដើម្បីទទួលបានការចុះបញ្ជីវិនិយោគនិងភាពអនុគ្រោះនានាមុននឹងចាប់ផ្ដើមអនុវត្តគម្រោងបាននៅកម្ពុជារដ្ឋាភិបាលសម្រេចដោះដូរផ្ទៃបឹងតមោកទំហំ34ហិកតាស្ថិតនៅសង្កាត់គោករកាខណ្ឌព្រែកភ្នៅរាជធានីភ្នំពេញទៅឲ្យលោកស្រីគឹមហៀងនិងផ្ទៃដីដែលមានទីតាំង3កន្លែងផ្សេងគ្នាទៀតនេះបើយោងតាមលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីដែលបានផ្ញើជូនរដ្ឋមន្ត្រីក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់រដ្ឋមន្ត្រីក្រសួងធនធានទឹកនិងឧតុនិយមនិងអភិបាលនៃគណៈអភិបាលរាជធានីភ្នំពេញចុះហត្ថលេខាកាលពីថ្ងៃទី27ខែមេសាឆ្នាំ2020កន្លងទៅលិខិតនេះបានសម្រេចដោះដូរដីក្នុងទំហំ30ហិកតានៃផ្ទៃដីបឹងតមោកនិងទីតាំង3កន្លែងទៀតរួមមាន1ផ្ទៃដីទំហំ3ហិកតាដែលស្ថិតនៅខាងកើតវិមានឈ្នះ2ដីទំហំ2ហិកតាស្ថិតនៅតំបន់ទីក្រុងរណប Garden City ព្រែកភ្នៅខណ្ឌព្រែកភ្នៅនិង3ដីអតីតទីលានចាក់សំរាមស្ទឹងមានជ័យទំហំ4កណ្ដោសញ្ញា8ហិកតាស្ថិតនៅខណ្ឌមានជ័យទៅឲ្យលោកស្រីគឹមហៀងសេចក្តីសម្រេចនេះភ្ជាប់ជាមួយខចែង2 1ត្រូវដោះស្រាយគោលនយោបាយដល់អ្នកកាន់កាប់ផ្ទៃដីបឹងទំហំ30ហិកតាដែលមានឯកសារកាន់កាប់ក្នុងតម្លៃ$5ក្នុង1ម៉ែត្រការ៉េ2អនុញ្ញាតពន្ធជាបន្ទុករបស់រដ្ឋនិងលើកលែងសេវាអន្តរក្រសួងនានាក្នុងការផ្ទេរកម្មសិទ្ធិទាំងអស់ខាងលើសូមបញ្ជាក់ថាបឹងតមោកឬបឹងទំនប់កប់ស្រូវមានផ្ទៃបឹងសរុបទំហំ3239កណ្ដោសញ្ញា7ហិកតាបឹងនេះត្រូវបានរដ្ឋាភិបាលសម្រេចចេញអនុក្រឹត្យស្ដីពីការកំណត់ផ្ទៃបឹងចំនួន3239ហិកតាដែលគ្របដណ្ដប់បឹងតមោកទាំងមូលនិងដីជុំវិញទុកជាទ្រព្យសម្បត្តិសាធារណៈរបស់រដ្ឋកាលពីថ្ងៃទី3ខែកុម្ភៈឆ្នាំ2016កន្លងទៅក្រុមហ៊ុន CPL Cambodia ត្រូវបានផ្ដល់សិទ្ធិអាជីវកម្មដើម្បីបង្កើតនិងដំណើរការហាងលក់ទំនិញ 7-Eleven នៅកម្ពុជារយៈពេល30ឆ្នាំដែលអាចនឹងបើកដំណើរការអាជីវកម្មចាប់ពីឆ្នាំ2021នេះតទៅមិនតែប៉ុណ្ណោះភាគីកិច្ចសន្យាអាចនឹងបន្តកិច្ចសន្យា2ដងបន្ថែមទៀតក្នុងរយៈពេល20ឆ្នាំម្ដងលោកគ្រៀងឆៃប៊ុនផូអភិឆាតប្រធានផ្នែកហិរញ្ញវត្ថុក្រុមហ៊ុន CPL បានជូនដំណឹងដល់ទីផ្សារភាគហ៊ុនថៃ SET ថាក្រុមហ៊ុន CPL Cambodia Co Ltd ដែលជាបទសម្ព័ន្ធនៃក្រុមហ៊ុនដ៏ធំរបស់ថៃនេះបានឈានដល់កិច្ចព្រមព្រៀងផ្ដាច់មុខដ៏ធំមួយសម្រាប់ការនាំចូលនៅ franchise 7-Eleven មកប្រទេសកម្ពុជាតាមក្រុមហ៊ុនមេ 7-Eleven INC CPL Cambodia ជាក្រុមហ៊ុនមួយក្នុងចំណោមក្រុមហ៊ុនធំៗនៅកម្ពុជាដែលបានរៀបចំស្នើសុំតាមច្បាប់របស់កម្ពុជាដើម្បីបើកអាជីវកម្មហាង 7-Eleven នេះក្រៅពីនេះតាមកិច្ចសន្យាសិទ្ធិធ្វើអាជីវកម្ម franchise នៅក្នុងកម្ពុជាតម្រូវឲ្យក្រុមហ៊ុនទិញសិទ្ធិនោះមានភាគហ៊ុនចំនួន$5,000សហរដ្ឋអាមេរិកក្នុងការទិញសិទ្ធិបើកអាជីវកម្មនេះទន្ទឹមនឹងនេះក្រុមហ៊ុន CPL ក៏កំពុងរងចាំលិខិតអនុញ្ញាតមួយទៀតក្នុងការបើកលក់សិទ្ធិអាជីវកម្មហាងទំនិញ 7-Eleven នៅប្រទេសឡាវប្រសិនបើខាងប្រទេសឡាវចេញនៅលិខិតអនុញ្ញាតពេលនោះក្រុមហ៊ុន CPL នឹងក្លាយជាក្រុមហ៊ុននាំចេញនៅសិទ្ធិអាជីវកម្មនេះរហូតដល់ទៅ2ប្រទេសនៅក្នុងសហគមន៍អាស៊ាន